ឆ្នាំនេះស្រូវស្រងែនិងស្រូវសែនក្អូបនៅបាត់ដំបងមានទីផ្សារល្អសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ0736640000បច្ចុប្បន្នប្រជាកសិករនៅក្នុងខេត្តបាត់ដំបងកំពុងសម្រុកប្រមូលផលស្រូវស្រាលដើមដៃដែលជាប្រភេទស្រូវស្រងែនិងស្រូវសែនក្រអូបលោកឈឹមវេជរាប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបញ្ជាក់ប្រាប់សារព័ត៌មានថាយោងតាមរបាយការណ៍ដែលមន្ទីរទទួលបានគឺនៅឆ្នាំនេះប្រជាកសិករបានដាំប្រភេទស្រូវស្រាលជាង22ម៉ឺនហិកតាហើយបច្ចុប្បន្ននេះការប្រមូលផលរបស់កសិករគឺបានចំនួន235,000ហិកតាហើយដែលនៅសល់តែបន្តិចបន្តួចទៀតប៉ុណ្ណោះការសម្រុកប្រមូលផលរបស់ប្រជាកសិករនៅពេលនេះក៏ដោយសារតែតម្លៃទីផ្សារប្រភេទស្រូវស្រាលស្រូវស្រងែនិងស្រូវសែនក្រអូបកំពុងមានតម្លៃខ្ពស់អាចទទួលយកបានលោកប្រធានមន្ទីរកសិកម្មបានបន្ថែមថាឆ្នាំនេះប្រភេទស្រូវស្រងែគឺលក់បានតម្លៃ1204រៀលក្នុង1គីឡូក្រាមបើប្រៀបធៀបនឹងឆ្នាំកន្លងទៅគឺមានការកើនឡើង150រៀលក្នុង1គីឡូក្រាមដោយឡែកប្រភេទស្រូវសែនក្រអូបគឺលក់បានតម្លៃ1314រៀលក្នុង1គីឡូក្រាមបើប្រៀបធៀបទៅនឹងឆ្នាំកន្លងទៅគឺមានការកើនឡើង194រៀលក្នុង1គីឡូក្រាមលោកប្រធានមន្ទីរបានបញ្ជាក់ថាមានតែស្រូវស្រាលប្រភេទ OM5451 ប៉ុណ្ណោះដែលមានការធ្លាក់ថ្លៃគឺបញ្ហាមកពីប្រភេទស្រូវនេះមានតែឈ្មោះកណ្ដាលនិងឈ្មោះវៀតណាមប៉ុណ្ណោះដែលចុះមកទិញបន្តិចបន្តួចរីឯឈ្មោះធំៗនិងក្រុមហ៊ុនកែច្នៃអង្ករគេមិនទិញសោះឡើយដោយសារតែការនាំចេញទៅប្រទេសឥណ្ឌូនេស៊ីមានការកាត់បន្ថយច្រើនទៅលើប្រភេទស្រូវស្រាល OM5451 នេះជាចុងក្រោយលោកប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឲ្យដឹងអំពីការប្រមូលផលស្រូវជាមធ្យមរបស់ប្រជាកសិករក្នុងខេត្តបាត់ដំបងទៅលើស្រូវ3ប្រភេទគឺប្រភេទស្រូវស្រងែតិនផលជាមធ្យមក្នុង1ហិកតាចាប់ពី4តោនកន្លះទៅ6តោនរីឯតិនផលស្រូវសែនក្រអូបក្នុង1ហិកតាជាមធ្យមគឺ4តោនកន្លះដោយឡែកប្រភេទស្រូវស្រាល OM5451 គឺអាចទទួលតិនផលក្នុង1ហិកតាចាប់ពី 4.8 តោនទៅ6តោនកន្លះម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក